ថ្ងៃនេះអត់មានមហូបបងប្អូនអើយអត់បានទៅរកក្រៅឥឡូវមកបងក្នុងស្រះក្បែរផ្ទះមកសណាញ់មិនដឹងថាមានត្រីអត់ទេចាំមើលលទ្ធផលសិនឥឡូវតនដឹងហើយចាំមើលតិចទៀតកុនមហូបហើយថ្ងៃនេះ ច្បាស់ អញ្ចឹងមានដាក់ក្បែរឆ្នាំងបែរចក្រានមកចំណាញ់សិនណាតោះបងប្អូនចាំទស្សនាមើល ឃើញមក លទ្ធផលទាំងអស់គ្នាចាប់ផ្ដើមហើយណាសូវចេះបងទេបងប្អូនអើយចេះតែបងមកលោបានរួចពេលដល់ហើយបងប្អូនអើយមួយសំណាញ់ឥឡូវដោះតន់ហើយហ្នឹងនេះក្នុងធុងហើយឥឡូវនៅក្នុងសំណាញ់នេះទៀតនេះចង្អេងចង្ងាងដល់អ្នកឯងនេះ អត់មកហូបដាក់មកចំណាញ់ប្រងក្នុងស្រះឡើយរួចហើយរួចដល់ពេលល្ងាចយ៉ាងធប់សាបានដល់ព្រឹកទៀតណាស្រួលអីនេះត្រីស្រែហ្នឹងបងប្អូនតិចច្រឡំត្រីចិញ្ចឹមឯងអត់ទេត្រីស្រែសុកសានហ្នឹងណ៎ហើយនេះដោះហើយនៅប៉ុណ្នេះទៀតហ៎។